ចាធ្លាប់តែផឹកឡើងងើបមកគិតថាគួរញ៉ាំអីផឹកឡើងត្រូវញ៉ាំអីផឹកឡើងគិតមុននេះរនឹកញ៉ាំអត់ឃើញទេដល់ពេលឥឡូវងើបមកគ្មានមករឿងគិតញ៉ាំអីខ្លួនឯងមានតែគិតធ្វើអីឲ្យកូនមួយថ្ងៃ3ពេលនេះមួយថ្ងៃ3ពេលហើយខុសគ្នាទាំង3ពេលទៀតចាកុំនិយាយច្រើនពេកឥឡូវចូលមកដល់ម្នុយអូនគឺដលងបារាំងជាមួយនឹងម្សៅនំ pancake ហើយនឹងពងមាន់ផ្នែកក្រហមហើយនឹងទឹកដោះគោលាចូលគ្នាអញ្ចឹងទៅយកទៅចាក់ចៀនអញ្ចឹងក៏បានមានពងចាក់ពងក៏បានតែខ្ញុំចង់ដូរកម្មវិធីម្ដងនេះមកចៀនហើយកុំបានថតទៀតនេះតំណឹកឃើញមុខអ្នកញ៉ាំចាមកមុខក៏អើយមែនមួយថ្ងៃ3ពេលហើយដូចគ្នាអត់ផងអត់ព្រមញ៉ាំទៀតពេលខ្លះតប្លែកប្លែកគេទៅឲ្យប្លែកហើយគេកាន់ញ៉ាំខ្លួនឯងខ្លះយើងបញ្ចុកខ្លះអញ្ចឹងណាពេលខ្លះក៏ចូលមាត់ពេលខ្លះក៏អត់ទៅសម្រាប់គេញ៉ាំខ្លួនឯងគឺពេលខ្លះគ្មានចូលមាត់ស្អីទេហើយនេះមកមុខផាច់ផាច់ហើយហើយចំណេញដែរនេះព្រោះកូនប្រុសបងខ្ញុំគាត់អាចញ៉ាំមួយប្អូនគាត់បានគាត់ថាអេតថែមទឹកប៉េងប៉ោះឲ្យគាត់តិចចឹងណាអាចជំនួសអាហារពេលផឹកឲ្យអូនបានអរគុណជំរាបលា bye bye។